អៃដាមហេងស៊ូរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៃប្រទេសជាតិកម្ពុជានិងអៃដាមភីផាត់រដ្ឋជាគិតប្រកອນរដ្ឋមន្ត្រីក្រសួងការងារនៃប្រទេសជាតិថៃបានជួបពិភាក្សាការងារទ្វេភាគីនាព្រឹកថ្ងៃទី30ខែតុលាឆ្នាំ2024នេះឱកាសចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការងារអាស៊ានលើកទី28និងកិច្ចប្រជុំពាក់ព័ន្ធនៅក្នុងប្រទេសសិង្ហបុរីអៃដាមហេងស៊ូបានសំដែងនៅការអបអរសាទរយ៉ាងកក់ក្តៅពីសារជាថ្មីចំពោះអៃដាមភីផាត់ รับจากกิจប្រករណ៍ដែលត្រូវបានតែងតាំងជារដ្ឋមន្ត្រីក្រសួងកាងារថៃនីពេទថ្មីថ្មីនេះក្នុងចំនួន twe ភៀកីនេះភៀកីទាំងពីរបានសម្រាប់នៅលទ្ធផលផ្លែផ្កាដូចខាងក្រោមទី1 ភៀកគីថៃបានស្នើសុំទៅគណៈរដ្ឋមន្ត្រីថៃតាមសំណាក់របស់សម្ដេចមហាបរវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការលើកលែងទម្លាយសេវាអនុញ្ញាតចេញចូលប្រទេសថៃ re-entry permit សម្រាប់បងប្អូនពលករខ្មែរនីអាកាសបនចូលឆ្នាំប្របិយនៅក្នុងចិត្តខ្មែរនៅខែមីនាឆ្នាំ2025ខាងមុខដូចទៅនឹងឆ្នាំនេះដែរទី2ភៀកគីថៃបានជម្រាបភៀកគីកម្ពុជាថាគណៈរដ្ឋមន្ត្រីថៃបានសម្រេចអនុញ្ញាតឲ្យពលករខ្មែរបន្តបានអនុញ្ញាតការងារ work permit ក្នុងការស្នាក់នៅ ចំពោះពលករខ្មែរដែលមានតត្តកាស្នាក់នៅផុតកំណត់នៅត្រឹមថ្ងៃទី13ខែកុម្ភៈឆ្នាំ2025នឹងត្រូវបានអនុញ្ញាតឲ្យធ្វើការរយៈពេល2ឆ្នាំបន្តទៀតរហូតដល់ឆ្នាំ2027ដោយមិនបាច់ចាក់ចេញពីប្រទេសថៃទេ។ទី3ភាគីថៃនឹងពិចារណាលើសំណើរបស់កម្ពុជាក្នុងការធ្វើតេស្តទទួលស្គាល់ជំនាញដល់ពលករខ្មែរកំពុងធ្វើការនៅក្នុងប្រទេសថៃដើម្បីខ្លាចជាពលករជំនាញដែលអាចទទួលបានអត្ថប្រយោជន៍ច្រើនជាងពលករគ្មានជំនាញ។ នឹងការបញ្ជាក់ទទួលស្គាល់ជំនាញរបស់ពលករខ្មែរដែលបានបញ្ចប់ការងារនិងវិលត្រឡប់មកកាន់មាតុភពប្រទេសវិញដោយក្រសួងការងារនិងបណ្ដាវិទ្យជីវៈកម្ពុជានឹងទទួលស្គាល់រាល់ការបញ្ជាក់ជំនាញរបស់ភាគីថៃដល់ពលករខ្មែរទី4ភាគីថៃជំរាបជូនភាគីកម្ពុជាថាពលករខ្មែរដែលធ្វើការក្នុងប្រទេសថៃទទួលបានអត្ថប្រយោជន៍របបសន្តិសុខសង្គមដោយគណៈកម្មការនយោបាយចិត្តជនជាតិថៃដែរជាមួយគ្នានេះភាគីកម្ពុជាស្នើដល់ភាគីថៃបន្តសិក្សាលើកកំណត់រួចរាល់ជាមួយនឹងបេឡាជាតិសន្តិសុខសង្គមនៃភាគីកម្ពុជា ដើម្បីអាចធ្វើជាលັດធិភាពនៃអត្ថប្រយោជន៍របបសន្តិសុខសង្គមសម្រាប់ពលរដ្ឋឯករាជ្យប្រវេសន៍នៅប្រទេសទាំងពីរនៅពេលដែលពួកគេត្រឡប់មកប្រទេសកំណើតវិញស្របតាមគោលការណ៍ណែនាំអាស៊ានស្តីពីជាលັດធិភាពនៃអត្ថប្រយោជន៍របបសន្តិសុខសង្គមសម្រាប់ពលរដ្ឋឯករាជ្យប្រវេសន៍ក្នុងតំបន់អាស៊ានទី5ភាគីទាំងពីរនឹងបន្តការកិច្ចប្រតិបត្តិការលើការប្រើប្រាស់ប្រព័ន្ធព័ត៌មានវិទ្យាដើម្បីគ្រប់គ្រងលើដំណើរការបញ្ជូន និងតបតួលកលខ្មែរឲ្យមានភាពពេញលេញដើម្បីជាផលប្រយោជន៍ដល់ពលករខ្មែរក្នុងនយោបាយជួថៃជាពិសេសកាត់បន្ថយពេលវេលាសម្រាប់ដំណើរការឯកសារនិងកាត់បន្ថយលំហូរនៃពលករកម្ពុជាដែលគ្មានឯកសារគ្រប់គ្រាន់ចូលធ្វើការក្នុងប្រទេសថៃកិច្ចប្រជុំទ្វេភាគីរវាងអេដាមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ឌិតបណ្ដាវិជីវៈនិងអេដាមភីផាត់រដ្ឋចៅគិតប្រកនរដ្ឋមន្ត្រីក្រសួងកាងារនៃប្រទេសថៃបានប្រព្រឹត្តទៅប្រកបដោយភាពសន្តិស្ងប់និងមិត្តភាព Fafa007 ជាជំរឿវិទ្យាកសានដែលល្អបំផុតសម្រាប់លោកអ្នក Fafa007 ធំជាងគេល្អផ្ដាច់គេ